អើយដឹងអីទេម៉ែអាគេកំពុងលេងកែសបាយចងាប់ប្រាគេមកដឹកគោហើយឲ្យមកដឹកគោតែឯងទៀតអត់ដឹងគេខ្លាចខ្មោចទេ អាកុកកែប្រាប់ម៉ែហើយចាំមើលតើអញឃើញឯង អើយដឹកគោនរណាទេអាបើគោដាច់ក្អលេងហ្នឹងដឹងតរណាទេអា ជុំអាកុកវាដឹកគោតាមណាស្មាននេះហ่าអត់ទាន់ឃើញមកទៀតហ៎អឺអាកុក ហើយចាំមើលណាអាកុក អើយដឹងតរគោឯណាទេអាបើទៅវិចអត់គោដឹងត្រូវបម៉ែអញហើយហឺស្លេកស្អីគេហ្នឹង គឺជាសំលេងយើងព្រោះឯងបានសម្លាប់យើងពីជាតិមុន អឺស្អីគេអញសម្លាប់គេពីជាតិមុនអាចចេះថាទេអី អញបានចេតថាទេឯងបានសម្លាប់អញមែនហើយឥឡូវឲ្យទៅណាហ្នឹង អញសម្លាប់គេអញមានតាណាអញដើររកគោ ឯងដើររកគោអញ្ចឹងអីអញស៊ីអស់ហើយអះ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  ថាម៉េចឯងចាប់គោអញយកទៅស៊ីអស់ហើយគាត់ធ្វើម៉េចវិញអត់កើតទេមានតែ5ម៉ែអញហី អាកុងវាខ្លាចខ្មោចអញបន្លាចតាន់តិចសោះវារត់បាសជើង ឯងហ៊ានបន្លំខ្លួនធ្វើយើងផងអីយើងនឹងចាប់ឯងស៊ី ហេនៅបឹងមានខ្មោចហើយវាចង់ចាប់អញស៊ីទៀតអញធ្វើលេងទេណា គ្មានមកធ្វើស្អីជាមួយយើងទេយើងនឹងចាប់ឯងស៊ីឲ្យបានអូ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  ថាម៉េចចង់ចាប់ស៊ីអញឲ្យបានអើយនៅនឹងទៀតមិនបានទេ អូអូអូគ្រាន់តែអញបន្លាចតិចសោះវារលងបាសជើងខ្មោចណាចេះស៊ីមនុស្សហ៎ អើយខ្មោចខ្មោចអឺពូម៉ូតូដុំពូតែខ្លាចខ្មោចផងអាមានម៉ូតូដប់ចឹងឲ្យគាត់ជូនទៅទៀតតិចសិនពូពូជួយយើងទៅទៀតតិចមកពូខ្មោចដេញឡងខ្ញុំហឹមពូពូអញតែមកសំដីរឿងពីណាពូបានតាញ់មុខចឹង ដៃរឿងក្បាលឯងស្អីអញជាខ្មោចអា ខ្មោចងៅចឹងទេពូ អញជាខ្មោចមែនក្បែរមិនជឿចាំអញធ្វើឲ្យមើល ខ្មោចមែន ហឹមតតែអញ្ចឹងបានជឿបានម៉ួយមួយអញដប់ទៅផ្ទះសិនអង្គុយមួយថ្ងៃអីតម្រាប់តែមានម៉ួយបានម៉ួយមួយឯង